Thank you.
ឲ្យនេះវិញចាំទៅចាំតាមហើយថាគេគាត់មកអីគាត់ទៅអានោះហឹងតូចអានោះមិនតែនមីហ្នឹងហើយទៅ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 អូខោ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 ចាញ់ណោះខោលក់ដល់បាត់ខោមិនដែរឥឡូវនេះបានទេណាអូមិនបានចឹងហ៎លះចោលទៅក្រោបផ្ទះសុំមើលឃើញទេហេបាយទេបាយទេបាញ់ໄຂអ្ហ៎ហ្នឹងហើយបាញ់ទៅដល់ដល់ដល់ហ្នឹងហើយខ្ញុំមកដល់ជា